ទព្រះនាងកសាទបានជ្រោយបន្ទាយអារាមព្រេងមួយដើម្បីសង្វេតត្មុតសម្ដេចព្រះនាងកសាទបានជ្រោយបន្ទាយអារាមព្រេងមួយដើម្បីសង្វេតត្មុតជនជនបាត់នេះជាប់មាត់នេនធនជូនប្រជាជនណែសោកជ្រោយបន្ទាយទួលប្រាច់ខ្លាចទុកលៀតរកាធំផ្លូវកំនាគុំណែតាមគុំពងវរាយប្រាច់ខ្សាច់ទុំអេលៀតរកាធំផ្លូវកំមនាគុំអេតាមគុំគុំរីកែងគុំគុំដោត្រាច់ចោមនាផ្លូវគុំទូលាយហើយគ្មានស្ពានឆ្លងវាសនាប្រាជ្ញសោកមេក្រោបក្រាប់ជាប់ដៃសាងស្ពាននិស័យចងដៃប្អូនបងវាសនាប្រាជ្ញសោកមេក្រោបក្រាប់ជាប់ដៃសាងស្ពាននិស័យចងដៃប្អូនបងសោកជ្រោយបន្ទាយតាយាយអើងកងបានស្ពានថ្មីឆ្លងដូចបំណងហើយប្រែចិត្តបង្ច្រែងសោកលើសោកក្រោមគ្មានការប្រឈមនឹងលំបាកឡើយប្រែចិត្តមិនក្រាញសោកលើសោកក្រោមមានការប្រឈមនឹងលំបាកឡើយគុំប្រែចប្រលូនបានធូរទ្រូងហើយប្រែចរកាយគុំខ្លោពីកាត់នេះប្រាជ្ញាប្រាជ្ញាមើ
ើមិនដាច់ចិត្តណែអង្គវិវត្តត្រាយតាណែអត់មើលត្រាយលាច់ណាប្រែជីកទួលប្រាច់ណែធ្វើមិនដាច់ចិត្តស្រុកប្រែជីកប្រសពណែបានទ្រពពីសពស្ពានថ្មីប្រណិតណែចិត្តនឹងកូនខ្មែរសម្ដេចហ៊ុនសែនមានគុតិងអង្គវត្តកាត់ភាពក្រខ្សត់នេជនបត់ស្រុកស្រែសម្ដេចហ៊ុនសែនមានគុតិងអង្គវត្តកាត់ភាពក្រខ្សត់នេជនបត់ស្រុកនៅស្រែសោកជ្រោយបន្ទាយតាយាយទុកម៉ែឆ្លងស្ពានហោហើយ